Thank you.
ុកខាងលើនេះបោះចិត្តទៅមកទីទៀតជើងមកគេបាទហើយបាទខាងជើងគេជើងបោះហើយលើខាងហើយជួយជិះមកហើយមកជួយពេលណាដាក់មួយជួយមកហើយទស្សនាជាបន្តហើយមិនអត់ជឿបាទសាក់ឆេកឆេកមកដល់ចោលពីគេមកគេមកជួយទៅមកដល់ខាងទៅមកជួយជួយមកយកទៅមកI'm gonna make you mine.
Tricky Way and our Quiet Honor. បងប្អូនអាយអរអ្នកស្រីយ៉ាងយ៉ាងតាមនេះទេ។ហើយទាំងឡាយឡាយកាលានេះទាំង2